មើលស្រុកនេះរៀងប្លែកជាងស្រុកម្ដុំអាត្មាបន្តិចស្រុកនេះសក់រឿងខ្មៅច្រើនណាស់ចាស់ចាស់ស្រុកនេះសក់អត់ស្កូវនោះនោះមានថ្នាំអីហូបអីម៉េចបាទថ្នាំអីថ្នាំទឹកហ៎អូណោះសក់លោកស្មៅទៅអស់ហ្មងទើបទៅសាច់ចាំណាមានរឿងមួយសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គនៅជាពពោធិសត្វអាហ្នឹងនិយាយរឿងសក់សក់អត់ស្កូវនឹងតិចណាញោមណាព្រោះខ្មៅទាំងអស់មកនេះមានមានអត់មាននិយាយអ្នកហត់គេសំណោះគួរណាញោមនិយាយអត់ចឹងបាទហើយបើតាតាវិញគឺតាមើលទៅស្រស់ឲ្យញឹមហ្មងតាតាពពោធិសត្វយើងកាលនោះកើតជាកូនព្រាហ្មណ៍ម្នាក់តកូលព្រាហ្មណ៍ហ្នឹងគាត់អាយុតែ120បានស្លាប់អាយុហ្នឹងញោ120បានស្លាប់បើអត់គ្រប់120មិនស្លាប់ទេតកូលគាត់នឹងតកូលព្រះបរមពោធិសត្វថ្ងៃមួយពពុទ្ធយើងហ្នឹងលោកចាប់កំណើតកើតនៅក្នុងតកូលព្រាហ្មណ៍ហ្នឹងដឹងក្តីបន្តិចទៅក៏បញ្ជូនទៅរៀនជាមួយនឹងគ្រូអាចារ្យទិសាប្រមោទទៅដល់រៀនហ្នឹងក៏ឆ្លាតឆ្លៀសក៏ឆ្លាតឆ្លៀសឆ្លាតឆ្លៀសពីឆ្លាតឆាប់ចេះឆាប់ចាំគ្រូអាចារ្យទិសាប្រមោទដាក់អីចេះនឹងដាក់អីចេះនឹងហើយថ្ងៃមួយមិត្តភ័ក្តិរួមសិស្សជំនាន់ជាមួយគ្នាហ្នឹងត្រូវមិត្តភ័ក្តិព្រះបរមពោធិសត្វគាត់មានជំងឺអហិវេតករោគស្រាប់តែកើតភ្លាមស្លាប់ភ្លាមទៅណាញោមស្លាប់ភ្លាមទៅក៏នាំគ្នាសំណោះសំណោកស្ដាយនៅវ័យក្មេងហើយស្លាប់គេនាំគ្នាយំសោតសឹកសួលអួលអកន្ទក់កន្ទិញស្ដាយព្រះបរមពោធិសត្វលោកអត់យំលោកមិនស្ដាយបែរជាលោកនិយាយថានៅក្មេងហេតុអីស្លាប់លឿនម្ល៉េះបើតកូលខ្ញុំ120បានស្លាប់គ្រប់គ្នាទាំងអស់120បានស្លាប់ចំណេះមិនក៏ក្មេងស្លាប់អញ្ចឹងលើទីគេរាយការណ៍ដល់គ្រូអាចារ្យទិសាប្រមោទអាចារ្យហ្នឹងក៏ហៅមកសួរថាត្រូវតកូលខ្ញុំណាលោកគ្រូតើតែ120បានស្លាប់គ្រប់គ្នាទាំងអស់ហ្នឹងហើយគ្រូចង់លបងសាកមើលតើកូនសិស្សហ្នឹងនិយាយពិតឬមិនពិតថ្ងៃមួយផ្ទេភារៈជាគ្រូបង្រៀនហ្នឹងឲ្យអ្នកផ្សេងគាត់យកអាឆ្អឹងពពែម៉ត់ម៉ត់យកមកវាយឲ្យម៉ត់ដូចឆ្អឹងមនុស្សអញ្ចឹងណាញោមញាតិញោមអើញាតិញោមស្គាល់ពពែទេហ្នឹងហើយដឹងតែស្គាល់ទេប៉ុន្តែចេះតែសួរហឹកហាក់ទៅវាយឲ្យម៉ត់ដូចឆ្អឹងមនុស្សចឹងហើយដាក់បានមកកញ្ចក់គាត់ចេញពីសាលាបរិញ្ញាសិស្សគាត់ដើរតម្រង់ទៅរកផ្ទះឪពុកម្ដាយព្រះបរមពោធិសត្វផ្លូវឆ្ងាយទៅដល់ក៏សម្ដែងអាការរៈជាយំលោកព្រាហ្មណ៍កហបតីអើយខ្ញុំជាគ្រូបរិញ្ញាសូមចូលរួមសោកស្ដាយផងកូនរបស់អ្នកនឹងស្លាប់ទៅហើយបងរៀនរៀនស្រាប់តែខ្យល់កោស្លាប់ទៅហើយតំណឹងមកលោកព្រាហ្មណ៍កហបតីព្រាហ្មណ៍មណីអីមិនបានឥឡូវខ្ញុំដុតខ្ទេចទេបានឆ្អឹងមកកញ្ចប់នេះយកមកដាក់លើតុហ្នឹងលាឆ្អឹងនឹងមកប្រាប់តែហ្នឹងឆ្អឹងរបស់កូនអ្នកឯងដែលខ្ញុំបានបូជាឲ្យដុតឲ្យវិចមកកញ្ចប់មក សិតតែព្រាមនៃព្រាមមណីនាំគ្នាសើបហ្មងញោមញោមនាំគ្នាសើបថាហេតុអីកូនស្លាប់ទាំងមូលបានសើបគ្រូអាចារ្យណាសួរអញ្ចឹងថាអត់អ្នកឯងហ្នឹងភូតខ្ញុំទៅហ្មងព្រោះតកូលខ្ញុំអត់ដែលមាននរណាពីក្មេងស្លាប់ចឹងទេតើតែ120បានស្លាប់ហើយមកនេះមកបោកសុនណានេះណែញោមអញ្ចឹងបានគ្រូអាចារ្យហ្នឹងគាត់ស្ដាប់ពីកូនសិស្សហើយមកស្ដាប់ពីឪពុកម្ដាយគាត់ឆ្ងល់តែហេតុអីបានតកូលរបស់អ្នកឯងហ្នឹងក៏អាយុវែងម្លេះដល់ទៅ120ព្រាមនឹងប្រាប់តែនៅលោកគ្រូអាចារ្យគ្រួសារខ្ញុំបានជាអាយុវែងដោយសារផឹកថ្នាំអេថ្នាំអីទៅខ្ញុំចង់ផឹកដែរអ្នកបតាក់តឬសក់ខ្មៅហ្នឹងលឺយកស្វាយអំពីចុះហូបថ្នាំអីទៅបានសក់ខ្មៅគ្រីអញ្ចឹងនៅបើមានរឿងអញ្ចឹងបានចង់ទេសរឿងហ្នឹងបន្តិចទៅហើយចាំទេសមែនទេនេះទេសលេលេសិនទេដល់ពេលគ្រូអាចារ្យសួរអញ្ចឹងតើថ្នាំអីទៅខ្ញុំចង់ផឹកព្រាមហ្នឹងថាអត់ពិបាកទេថ្នាំហ្នឹងមានតែ5បញ្ចប់ទេហ្នឹងមាន5បញ្ចប់ទេយល់ទេគាត់ថាមានតែ5បញ្ចប់ទេឥឡូវ5បញ្ចប់ប្រាប់មកមិនប្រាប់មកគាត់ថាមកកញ្ចប់បានណាមកកញ្ចប់ទី2អតនីកញ្ចប់ទី3កាមេកញ្ចប់ទី4មុសាហើយកញ្ចប់ទី5សុរាតាំងពីដូនតាមកអ៊ូខ្ញុំតែកើតព្រិចមកគឺផឹកថ្នាំនឹងមកផឹកថ្នាំនឹងតាំងពីបរមបុរាណមករហូតដល់កូនខ្ញុំដែលទៅរៀនជាមួយលោកគ្រូអាចារ្យឯងហ្នឹងក៏ផឹកថ្នាំនឹងដែរបានមកភូតខ្ញុំតែកូនស្លាប់ខ្ញុំអត់ជឿទេព្រោះតកូលខ្ញុំ120ដោយសារផឹកថ្នាំនឹងណែញោមអើញាតិញោមយើងវិភាគត្រង់ហ្នឹងចាស់ញោមហូបថ្នាំអីទៅណោះតក់ខ្មៅហ្នឹងណោះប្រហែលជាមានថ្នាំមែនទេញាតិញោមថ្នាំហ្នឹងមិនដឹងថាថ្នាំហូបឬក៏ថ្នាំលាបទេណាប៉ុន្តែមានថ្នាំបានខ្មៅអញ្ចឹងមែនទេញាតិញោមប៉ុន្តែបើញោមវិភាគទៅរឿងរ៉ាវនេះល្អមួយយ៉ាងទៅណាញោមអាយុវែងតហូបថ្នាំបានវែងថ្នាំ5បញ្ចប់បុរាណលោកសរសេរថាកាប់ព្រៃ3រក្សាព្រៃ10ផឹកអាថ្នាំ5កញ្ចក់តំតំណ2អូអាយុវែងលែងនិយាយហើយអត់ពិបាករកទេថ្នាំហ្នឹងអត់មានទិញអស់1រៀលទេតិចតែញោមទៅទិញចាស់អត់ទេគ្មានលក់ទីផ្សារតម្លៃណាគេដេញហាំងឆេងគ្នាទេណាញោអើបើលក់ដីឡូដីអីគេលោកគេដេញជើងគ្នាតែនេះអត់ទេដាក់លក់មិនគិតលុយញោមណាចង់ហូបអញ្ជើញមកចោះហូបមែនទេញាតិញោមហ្នឹងអាស្រ័យលើញោមឯងបើញោមចង់ហូបបានជើញចោះទៅដល់វត្តទៅនេះកូនហើយកណាសុំថ្នាំ5បញ្ចប់មកឧកាសមយ៉ាងផន្តេវិសង្វិសង្រៈកណថាយៈកិនដល់រួចប៉ុណ្ណឹងហើយលោកឲ្យព្រុសបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិហើយញោមយកបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិបានមកបញ្ចប់មែនទេញោមបានមកកញ្ចប់នៅបានមកកញ្ចប់អតនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិញោមយកទៀតទៅរហូតដល់សុរាបាន5កញ្ចប់ហើយលោកគិតលុយប៉ុន្មាន5កញ្ចប់ហ្នឹងមានគិតលុយហ៎អត់មានគិត លុយអីសោះមែនទេញាតិញោមហើយអត់អស់លុយផងមិននាំគ្នាហូបតែចង់ឲ្យអស់លុយនឹងហ្មងណាំអត់អស់លុយនេះស្រួលហូបណាស់ហូបហើយតំតំណតែពីរទេអត់តំច្រើនទេឃើញទេញាតិញោមហើយបើចង់ឲ្យថ្នាំនឹងប្រកែតំបើមិនចង់ឲ្យថ្នាំនឹងប្រកែទេអាហ្នឹងមិនបាច់តំទេរាល់ថ្ងៃថ្នាំនឹងពេទ្យក៏ដូចគ្នាដែរណាញោមញោមទៅហូបថ្នាំគេឲ្យយើងតំដែរតើអីញោមតំបើបើថាលើសឈាមគេឲ្យតំគេតំអីខ្លះឲ្យលើសញោម តងនេះវា ណាញោមកុំឲ្យហូបប្រៃតែហូបប្រៃឈាមវាលើសចឹងហ៎ញោមចិត្តទឹកនោមផ្អែមគេឲ្យតំអីទៅតំស្ករហ៎ហ្នឹងហើយចឹងបើបានន័យថាបើយើងវិភាគទៅឈឺអីក៏គេប្រាប់ឲ្យតំមែនទេញោមហើយយកថ្នាំហ្នឹងទៅបើលេបទៅតើតំបានប្រកែតែបើមិនតំធ្វើម៉េចប្រកែឥឡូវថ្នាំ5កញ្ចប់ហ្នឹងដូចគ្នាវតល់តែហូបឲ្យតំហើយចុះបើហូបឲ្យមិនតំធ្វើម៉េចថ្នាំនឹងប្រកែមែនទេញោមចឹងឥឡូវមើលតំតំណម2អាតំណមទី1មានអ្នកតំណម2ហ្នឹងណាអាតំណមទី1មានអ្នកមកដាក់ស្រៈអានិងណរះមុខ2តិចទៅបើចង់ក៏បើច្បាស់រះអានឹងតិចទៅម្នាក់យ៉ាងហ្មងទៅចឹងបើសិនជាយើងតមមួយបាតណាំនឹងប្រកែហើយម្នាក់នេះមិនងាយទេមានអ្នកជើងឯកបែកខាងរឹងឃើញទេល្ងងម្លឹងមិនព្រមចោះញោមនរណាមានអ្នកនេះនៅមានដរាបណាប្រយោជន៍ខ្លឹមសារលាយខ្ទេចគ្មានសល់ឃើញទេញោមញោមស្វែងពៀចឹង5កញ្ចប់ហ្នឹងបើមានតែមានអ្នកតែតែមានអ្នកមួយអាលាយខ្ទេចគ្មានសល់ចឹងមិនបាច់ហូបក៏បានដែរបើនៅមានអ្នកនោះមែនទេញោមមានអ្នកជើងឯកហ្នឹងបានន័យថាពាក្យតែជើងឯកគឺលេខ1ហើយជើងមកជាហៀងបាទជើងឯកហ្នឹងមកលេខ1ហ្នឹងមានអ្នកនេះលេខ1ប្រកែណាស់មានអ្នកនេះតំណមទី2តថេដែរគឺជាមច្ឆាតថេកុំឲ្យយល់លោកខុសតែយល់ខុសអាលេខខ្សលមកឆ្នាំ5យ៉ាងនេះញោមចឹងញោមចង់ឲ្យបានអាយុវែងទៅហូបថ្នាំនឹងទៅបានដែរដូចឪពុកម្ដាយក្រុមគ្រួសារព្រះបរមពោធិសត្វអញ្ចឹងមែនទេញាតិញោមណាណាញោមណាឬមួយទៀតលោកលោកលើកឡើងអំពីកំណាព្យរបស់ព្រះស្រីធម្មរាជាញាតិញោមស្គាល់ព្រះនាមលោកទេព្រះស្រីធម្មរាជាស្គាល់ទេដែលលឺហ៎ដែលលឺលហិលហិទេចុះព្រះរាជសម្ភាដែលលឺលហិលហិទេអត់លឺទេអូស្រឡះចេះដូចលោកទេតែអេវ៉ាំងហើយណាព្រះរាជសម្ភាជាស្ដេចផែនដីនៃប្រទេសកម្ពុជា ឆ្នាំ1629អត់ដែលលឺមែនអូចប់ទៅចោះចាញ់លោកអើបើអញ្ចឹងព្រះរាជសម្ភាលោកសរសេរកំណាព្យស្តៀងហ្នឹងញ៉ែស្តៀងហ្នឹងលោកថាពិសាផ្លែ5ឃើញទេពិសាផ្លែ5ពិសារស់ធពិសាសតិយាពិសាសន្ធិនត្រត្រឹងករណាពិសារស់វាចាក់ចេញមធុឃើញទេញ៉ែញោមប៉ិនប៉ិនពេលខ្លះស្ដាប់មួយផ្លែតអត់សូវយល់ប៉ុន្តែលោកថាពិសាផ្លែ5ឃើញទេញោមពិសាផ្លែ5ពិសារស់ធពិសាសតិយាពិសាសថិនត្រឹងត្រង់កអាពិសារស់វាចាក់ចេញមធូឬហៅមធុពេលខ្លះស្ដាប់មិនយល់អាចចង់ប្រាប់មួយមួយសិនអឺញោមចង់យល់ណាញោមណាញោមអើយអើយញាតិញោម មិនស្ដាប់មិនសិនទេស្ដាប់អាត្មានេះតែស្ដាប់មិនសិនថ្លង់មិនសិនណាស្ដាប់អាត្មាវិញមិនសូវអីឥឡូវពិសាផ្លែ5ពិសាផ្លែ5តាមច្បាប់កំណាព្យរបស់ព្រះស្រីធម្មរាជាឬហៅថាព្រះរាជសម្ភារតាន់ដែរនាមកាលពីមិនទាន់ឡើងរាជពិសាផ្លែ5ពិសារសធរពិសារសធរហ្នឹងគឺសំដៅទៅលើធរជាកុសល5ឃើញទេញាតិញោមធរជាកុសល5ញាតិញោមពិសារសធរលោកសំដៅទៅលើធរជាកុសល5ធរអីខ្លះជាកុសលអន្ទីមទីអកុសលទៀតចង់បានកុសលចង់ហ្នឹងញាតិញោមចង់ហ៎ហ្នឹងហើយស្អែកចង់ឲ្យមុខនេះចង់បានណាស់កុសលគឺអំពើល្អមែនទេញាតិញោមណាដល់លោកថារស់ធម៌គឺពិសាធម៌5ដូចគ្នាហ្នឹងបាណាអតនីកាមេមុសាសរាឃើញទេញាតិញោមឃើញទេឃើញ5ហ្នឹងទេដូចគ្នាអញ្ចឹងពិសារស់ធម៌រស់ធម៌គឺកុសលធម៌កុសលធម៌លោកសំដៅទៅលើធម៌ទាំងឡាយ5យ៉ាងហ្នឹងដែលញាតិញោមជាពុទ្ធបរិស័ទបានស្ដាប់បាញ់មិញហ្នឹង5យ៉ាងនេះចម្រើនពរញាតិញោមថាពេលខ្លះមនុស្សយើងអត់ត្រូវការទេណាញោមអត់តន់ចង់ទេពេលខ្លះគេថាសិល5ពិបាកសិល5យ៉ាប់សុំសិល5វាអត់តាន់ដល់ពេលសុំសិល5វាដូចជាតឹងផ្អឹសពេកតែលោកថាបើមិនពិសាទាំង5យ៉ាងហ្នឹងទេរស់នៃធម៌ហ្នឹងទេអត់អាចចេញចាកមគ្គបានន័យថាជាមនុស្សដែលចាកចេញទៅដោយក្លិនស្អុយក៏គ្រប់ឃើញទេញោមមិនអីញោមអត់អីទេទេតែមីក្រូអាត្មាណាចាហេតុអីបាននៅចេញចាកមគ្គវាមិនបានញោមវិភាគមើលហេតុអីបានចេញមិនបានវាស្តៀងគ្នាហ្នឹងហើយយើងរាល់ថ្ងៃនេះបើលើតែសិលបានតែចាស់ចាស់ទេណាសិលនិយាយមែនបាទចាស់ចាស់ទៅហើយបើថាក្មេងៗឲ្យមករកស្រឡាញ់ណាស់សិលហ្នឹងដូចវាពិបាកបន្តិចញោមស្គាល់អូសអាស័យវាច្រាស់ចុងពិបាកបន្តិចហើយឮតែសិលដូចសិលហ្នឹងអាបេសវណ្ណធីណៃហ្នឹងអេមិនបានទេអត់យកទេអត់យកសិលពេលនេះតែតាមពិតអាហ្នឹងឯងគឺជារសនៃសេចក្តីល្អហ្នឹងតែម្ដងរសរងសរៈសៈហ្នឹងបានន័យថារសជាតិញាតិញោមរសជាតិមិនមែនរសយីទេមែនទេមិនរសយីហ្នឹងទេព្រោះរសយីហ្នឹងធ្វើបន់ឲ្យហ៎ហ្នឹងព្រោះរសយីហ្នឹងគេធ្វើបន់ឲ្យគាត់ស្លាប់ហើយប៉ុន្តែគ្រាន់តែរស់ដាក់រស់ដែរប៉ុន្តែគេអត់នៅហ៎តែរស់មួយនេះរសអត្តតមួយរស់មានជីវិតមួយរស់ដែររក្សានេះប្រែមកថារសជាតិដែលរក្សាហៅថារសធម៌នេះធម្មរៈសង្ឃមរៈសោជានេតិនេះធម្មរសឈ្នះអស់រសទាំងឡាយទាំងធัวគេណាញោមញោមអើយអើញាតិញោមចឹងថនហ្នឹងឯងដែលចង់បញ្ជាក់ជូនញាតិញោមថារសជាតិនឹងឯងសម្រាប់ឲ្យជីវិតនឹងវាមានន័យតែបើជីវិតនឹងមិនព្រមយកអាហ្នឹងវាអត់ន័យវាអត់ន័យពិភពលោកទាំងឡាយបើត្រូវការអាហ្នឹងវាមានន័យបើមិនត្រូវការ5យ៉ាងហ្នឹងវាអត់ន័យទី1បាណាមិនប្រហាមិនសម្លាប់បៀតបៀនគ្នាទៅវិញទៅមកឃើញទេញោមប្រទេសណាដែលមិនត្រូវការញោមសាកវិភាគមើលឲ្យញោមការបៀតបៀនការសម្លាប់ប្រហារគ្នាទៅវិញទៅមកសម្លាប់ប្រហារខ្លាំងគេចោទថាមិនគោរពសិទ្ធិមនុស្សឬក៏អន្តរជាតិគេចោទថាឧក្រិដ្ឋកម្មមនុស្សជាតិដូចជំនាន់លោកតាប៉ុលពតឃើញទេញាតិញោមដូចពូទីននៅរុស្ស៊ីចោទថាឧក្រិដ្ឋកម្មសម្លាប់មនុស្សមានប្រទេសអ៊ុយក្រែនជាដើម អញ្ចឹងបើយើងយកបាណាមួយមកដាក់មិនសម្លាប់ស្រឡាញ់មនុស្សនិងមនុស្សអាភ័យឲ្យមនុស្សនិងមនុស្សឆ្នាំហ្នឹងឆ្នាំសុកមកមែនទេញោមយកវិភាគមើលសុកហ៎ហើយពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងថាណាឆ្នាំបកែហ្មងដល់បរិសម្ភារលោកអ្នកធ្លាប់បួសដល់លោកអ្នកធ្លាប់ពោះធ្លាប់រៀនអស់ពីបបីដាទៅលោកមិនតាន់សឹកឡើងរាជឯណាកាលនោះឲ្យព្រះបិតលាឡើងរាជដល់ប្រពេតឡាឡើងរាជនៅចាំព្រះចៅពញាសននឹងលាចាកសិក្ខាបទបានមកឡើងរាជបន្តក្នុងបច្ចុប្បន្នតែ26ឆ្នាំទេចាកចេញពីភេទជាអ្នកបួសមកឡើងសោយរាជតែលោកបកែរឿងកំណាប់ហ្នឹងលោកយល់អញ្ចឹងបានលោកថាពិសាផ្លែ5ឃើញទេញោមពិសាផ្លែ5ពិសារស់ធរផ្លែទី1ឃើញទេរស់ធរក្នុងទីនេះសំដៅទៅលើកុសលទាំង5មិនសម្លាប់សត្វជាកុសលមិនលួចរបស់គេជាកុសលមិនប្រព្រឹត្តខុសក្នុងកាមជាកុសលមិននិយាយភូតគេជាកុសលមិនសែកគ្រឿងសង្វឹងជាកុសលយល់ទេញាតិញោមយល់ទេយល់នៅយល់ខ្លះហើយជាង30នាទីលេងលេងប្រហែល20ជាងនាទីអីវ៉ាងទៀតស្រួលហើយណាឡើយយល់ហើយណាញោមណាអញ្ចឹងយើងយកវិភាគមើលតើប្រទេសណាមួយមិនស្រឡាញ់សិទ្ធិមនុស្សការសម្លាប់មនុស្សការបៀតបៀនជីវិតមនុស្សអញ្ចឹងញោមបើញោមមិនសម្លាប់ញោមមិនបៀតបៀនស្មើញោមសុំសិលបាណាបាត់ទៅហើយបើតាំងខ្លួនមែនទេញាតិញោមលើដែរអ្នកលើកអីក្រុមលើអត់ហ្នឹងក៏ដឹងវិនសម្លាប់មិនបៀតបៀនជីវិតមនុស្សសត្វតែប៉ុណ្ណឹងនឹងបារក្សាសិលដោយមិនដឹងខ្លួនមែនទេញាតិញោមហើយមិនមែនតែអ្នកកាន់ពុទ្ធសាសនាពិភពលោកទាំងមូលតើការណាស្អប់ណាស់អាការសម្លាប់ការបៀតបៀនគ្នាព្រោះមនុស្សមានសិទ្ធិមួយសិទ្ធិកើតចេញមកគឺសិទ្ធិរស់រានមានជីវិតហ្នឹងមកសិទ្ធិហ្នឹងសិទ្ធិកើតចេញពីព្រិចពីម្ដាយមកគឺមានសិទ្ធិហ្នឹងមករស់រានមានជីវិតគ្រប់ប្រទេសសិទ្ធិតែមានសិទ្ធិហ្នឹងទាំងអស់ចំធរព្រះថារក្សាបាណាតិបាតលេខឆ្នាំហ្នឹងបានអាយុវែងគឺអាយុវែងនៅត្រង់ដែលមិនបានបៀតបៀនជីវិតមនុស្សហើយនិងសត្វឲ្យស្លាប់មែនទេញាតិញោមដាំពូជមកគឺយើងបានអាយុវែងណាញោមណាណាញោមណាណាមួយទៀតកុសលមួយទៀតមិនលួចទេហើយយើងថាពិបាកសុំណាស់មិនលួចហ្នឹងអាអាសិល5ហ្នឹងពិបាកសុំវាអត់ពិបាកញោមសុំតែញោមអត់តាំងខ្លួនបើញោមមិនដែលលួចគេញោមដូចញោមមានសិលទី2បាត់ឯណាហើយញោមដឹងមិនដែលក៏សុំសិលអត់តែសុំសិលប៉ុន្តែបើសុំមកស្វ័យប្រវត្តិចឹងហ្មងថាមិនលួចគេមែនទេញាតិញោមចេះញោមបើគេលួចរបស់ញោមញោមខឹងដែរដូចគ្នាពេលដែលយើងទៅលួចរបស់គេក៏គេខឹងដែរមែនទេញោមណាឆៃច្បាប់រាល់ថ្ងៃក៏ដូចគ្នាដែរចោរកម្មចាប់បានក៏មិនស្រួលដែរមែនទេញោមមានទោសដូចគ្នាដែរដូចគ្នាពិភពលោកទាំងមូលហ្នឹងបើតែធ្វើចោលក៏មានទោសដូចតែគ្នាអញ្ចឹងបើញោមមិនលួចគេឈ្មោះថាញោមសុំសាឡាយតែញោមអត់ដឹងខ្លួនមែនទេញោមហើយតើខ្លាចណាស់សិលមិនតាន់សុំតែសុំរាល់ថ្ងៃបើអត់ដឹងខ្លួនណាញោមណាទី3កាមេកាមេសិល5ហើយកាមេសិល8ខុសគ្នាណាញោមសិល8អា5សិល5កាមេសិល8យប់មួយថ្ងៃមួយមិនអាចសែបមេធនធម៌បានទេសំបីតែប្តីនិងប្រពន្ធខ្លួនឯងតែកាមេសិល5សែបមេធនធម៌បានតែប្តីយើងនិងប្រពន្ធយើងអត់មានដាច់ទេតែនៅតាក់តងឆ្វេងឆ្វាយនាំមកស្វិតជើងឆ្វេងទេវាខុសណាញោមណាហើយលោកហាមអញ្ចឹងតែប៉ុណ្្នឹងតាហើយរាល់ថ្ងៃដែលពិបាកជាងគេរឿងបាត់ប្តីបាត់ប្រពន្ធហ្នឹងមកបាក់ណាមែនទេញោមជឿមិនជឿញោមជឿមិនជឿពិបាកណាស់រហូតទៅដល់អ្នកស្រុកតកែវអាត្មាគេនិយាយភាសាមួយព្រោះស្ដាប់គេទៅកុំទៅខ្វល់ពេកនៅផ្ទះប្តីយើងឯងទៅក្រៅប្តីគេអាហ្នឹងបើអស់អីនិយាយតែនៅមុខកពូលមិនដឹងដែរឮពាក្យហ្នឹងអត់ ហ្នឹងគេនិយាយអញ្ចឹងប៉ុន្តែបើយើងមានសិល5ហ្នឹងប្រកបណាស់តែយើងស្មោះប្រពន្ធយើងស្មោះប្តីយើងយើងសុំសិលដោយមិនបានដឹងខ្លួនមែនទេញាតិញោមឥឡូវយើងមើលយើងម្នាក់ម្នាក់បើបើសិនជាក្នុងនាមយើងមានប្តីមានប្រពន្ធបើក្បត់គ្នាញោមសប្បាយចិត្តទេសប្បាយចិត្តទេឧទាហរណ៍ថាមានប្រពន្ធហើយលួចមានស្រីមានប្រពន្ធចុងទេប្រពន្ធដើមមកញឹមហ៎អឺសប្បាយចិត្តណាស់ប្តីខ្ញុំបានឯងមួយហើយបានមួយទៀតសប្បាយវាអត់វាពិបាកចុះបើឧទាហរណ៍ប្តីវិញណាឥឡូវគេច្រើនតែសក់ឲ្យចឹងឯងចូលការ៉ាអូខេបានខ្ញុំចូលដល់ការ៉ាអូខេដែរបើឯងមានស្រីខ្ញុំមានគេថាអញ្ចឹងណាញោមណាណាអាត្រង់ហ្នឹងអាឌឺគ្នាហ្នឹងងាប់ច្រើនណាដោយសាររឿងអាឌឺគ្នាហ្នឹងតាបាទប្តីមានស្រីប្រពន្ធមានប្រុសឌឺគ្នាចោះឡើងចោះឡើងងាប់អត់អំពើមែនទេញាតិញោមចុះបើយើងកាន់ត្រង់ហ្នឹងឲ្យវាបានពិភពលោកទាំងមូលដូចគ្នាណាញាតិញោមត្រូវការស្មោះគ្នាទៅវិញទៅមកណាសិល5ដែលយើងរក្សាដោយមិនតឹងខ្លួនណាប្តីស្មោះប្រពន្ធប្រពន្ធស្មោះប្តីមែនទេញាតិញោមស្មោះមួយមួយហើយច្បាប់ស្រុកខ្មែរយើងថាស្បាក់ឯកពន្ធភាពប្តីមួយប្រពន្ធមួយមែនទេញាតិញោមណាណាញោមណាហើយនឹងមានច្បាប់ផងច្បាប់ខាំងផងពុទ្ធសាសនាលោកនិយាយច្បាប់នឹងទូលមានផងនៅតែមនុស្សចង់គោរពតាមចុះតម្រាំមិនមានច្បាប់នឹងទៀតគិតម៉េចណាញាតិញោមណាយ៉ាប់ហើយមិនស្រួលទេមែនទេញាតិញោមចឹងបើចង់ឲ្យទៅវាស្រួលគឺរក្សាដោយខ្ជាប់ខ្ជួនហ្នឹងកាមេហ្នឹងអញ្ចឹងណាកុសលទី3ហ្នឹងអញ្ចឹងណាហើយដល់ពេលយើងស្មោះមួយទល់នឹងមួយហ្នឹងណាអ្វីអ្វីអត់សូវអន្តរាយទេញោមមែនទេញាតិញោមលោកតាសិនស៊ីសមុទ្រលោកថាទុកអ្វីមិនស្មើទុកប្រពន្ធពីរស្ដាប់ហើយយើងយកមកគិតដូចតឹងទ្រូងទុកណាមែនទេញាតិញោមហ្នឹងគេថាបើចង់សុខខ្លួនឲ្យយកតែមួយតែបើចង់អាដេកព្រួយយកពីរហើយបើចង់អត់ស៊ីយក3បើចង់ដេកដីយក4ហើយបើចង់ងាប់ខ្លួនប្រកាច់យក5ហ្នឹងទៅនឹងបុរាណគេថាអញ្ចឹងណាស្រាប់លឺគេនិយាយចាស់អញ្ចឹងយើងគ្រាន់តែយើងវិភាគមើលអញ្ចឹងបើយើងមិនស្មោះតែមួយហើយនឹងមួយរកលុយបង់ធនាគារមិនចង់បានចិត្តតម្រាំពីរគិតម៉េចមែនទេយោអញ្ចឹងរក្សាស្មោះមួយនឹងមួយស្មើនឹងយកមានសិលទី4បាត់ដោយមិនដឹងខ្លួនមែនទេញាតិញោមសិលទី4សិលទី3មិញថាសិលទី3កាមេណាទេឆ្មាក់ច្រឡំទី4នេះមិញទី3ណាទី4មុសាមិនភូតបាត់ភូតបាត់ឆោបោកខុសច្បាប់ដែរមែនទេញោមអញ្ចឹងពុទ្ធសាសនាដូចគ្នាញោមបោកគេញោមប្រឡងគេគេដឹងតែញោមអ្នកប្រឡងអ្នកបោកគេស្អប់ញោមហ៎ញោមត្រូវគេបោកគេប្រឡំពេលដែលញោមដឹងញោមស្អប់គេដែរចឹងបានតែបើរក្សាប៉ុណ្ណឹងបានណាទៅណាក៏វាសប្បាយគ្នាដែរមែនទេញោមហើយនឹងចាំបាច់ដល់ចាស់ដែរចាំសុំណាអាញាតិញោមចាំដល់ចាស់ដែរចាំសុំអីចាំបាច់ចាស់អីគ្រប់មនុស្សហ្នឹងមានទាំងអស់ហ្នឹងណាបើរៀនតែតល់គ្នារៀនតែប្រឡំគ្នាហ្នឹងធ្វើម៉េចសុបមែនទេញាតិញោមធ្វើម៉េចសុបធ្វើម៉េចវាចម្រើនបោកគ្នាប្រឡំគ្នាហើយសំខាន់ផុតរឿងមាត់ហ្នឹងហើយសុំខ្លាចលោកមាត់ហ្នឹងហើយមាត់ចាស់ចាស់តែមាត់វែងជាងស្ទឹងទេយើងបើយើងទៅមើលស្ទឹងដូចវែងដែរចុះមិនគេថាមាត់ហ្នឹងវែងជាងស្ទឹងស្ទឹងវែងហ្នឹងបើមាត់ដូចអត់បានមកចង្អាមផងតែអត់បានមកចង្អាមនេះវែងណាស់មែនទេញោមវែងណាស់គេនិយាយនេះតែ4ឯងលឺបន្តគេទៅនិយាយដល់10អាអ្នកលឺបន្តពី10ហ្នឹងនិយាយបន្តទៀតលឺ20អាអ្នកលឺ20និយាយបន្តទៀតលឺ100ចឹងបានថាក្អែក1ក្អែក10មែនមែនទេញោមណាហើយមាត់ហ្នឹងរាល់ថ្ងៃសួរភាសាមាត់ហ្នឹងតា មាត់ណាអាក្រក់អាមាត់ណាណោះញោមញាតិញោមអើយអើញាតិញោមមាត់ហ្នឹងខូចទេខូចណាខូចនេះញោមធ្លាប់លើពាក្យបុរាណថាអញ្ចេះទេខាសម្ដីជាឯកលេខជាតោអសរជាត្រីដែលលើដែរសម្ដីជាឯកដល់លេខត្រឹមតោឯងដល់អសរបានមកត្រីតោហ្នឹង2ត្រីហ្នឹង3ឯកហ្នឹង1ចឹងបើនិយាយពីលេខ1ត្រឹមមាត់ហ្នឹងហើយលេខ1ហ៎សម្ដីហ្នឹងមាត់លេខ1ហ្មងញោមមែនទេញោមមាត់ហ្នឹងលេខ1ហើយរឿងខូចជាងគេហ្នឹងត្រឹមមាត់ហ្នឹងណានិយាយចុះនិយាយឡើងឆ្លោះកិលនិយាយចុះនិយាយឡើងឆ្លោះកិលទៅអង្គុយថាទៅដល់មួយផ្លែកទេទៅដល់ជាប់មកគូតនៅតូបចិត្តនោះនិយាយតាមវាហើយសពូមកិលដោយសារមាត់ហ្នឹងឯងញាតិញោមណាញោមណាចឹងមាត់នេះមិនបានទេមាត់នេះចឹងកុសលដែលបានទៀតគឺកុសលមិនភូតនឹងមិនបោកមិនប្រឡំហើយហើយប៉ុណ្ណឹងញោមចានបែកទៅអាចារ្យចាំសុំដែរហ៎ញាតិញោមអសុកចិត្ត30 40មិនតាន់ចាស់ហ្នឹងដើរកុហកគេពេលអាភូមិហ្មងទៅចុះបើយើងមិនតាំងចិត្តតែមិនភូតតាំងចិត្តតែមិនកុហកញោមដូចសុំសិលទី4បានបាត់ដែរណាមែនទេញោមណាតែញោមណាចឹងញោមឈ្មោះតែញោមសុំសិលតែញោមអត់ដឹងខ្លួនមិនចឹងទេញាតិញោមទី5សុរានិងគ្រឿងញៀនណាទី5ហ្នឹងយ៉ាប់តិចយ៉ាប់និយាយគ្នាណាទី5គ្រឿងញៀនក៏តែច្រើនគ្រឿងញៀនវាច្រើនហើយសុរាក៏វាច្រើនច្រើនណាស់កាលពីសម័យថពេស៊ីតាមង្គលការហើយនឹងជប់លៀមទេណាញោមណាតែថាបនទាននេះគេហ៊ានដាក់ស្រាគេថាខ្លាចខ្លាចអាលេខបនឥឡូវអត់ទេបនខ្មោចក៏ផឹកពកណាលបទានក៏ផឹកបច្ច័យ4ក៏ផឹកចម្រើនពុជនក៏ផឹកតាសង្ឃហទានក៏ផឹកឥឡូវបើទៅយកអស់គ្នាដល់ហើយញាតិញោមតិចទៀតអាចារ្យក៏ស្រវឹងលោកក៏ស្រវឹងធ្វើម៉េចបើគេផឹកអស់ទៅហើយហ្នឹងចឹងហើយបើកាលណាយើងទៅភ្លក់ទៅលឹកអាហ្នឹងហើយបញ្ញាបាធិរបស់ញាតិញោមអត់តាំងមាំទេគ្រឿងញៀនក៏អញ្ចឹងដែរណាញោមណាហ្នឹងចោលប្លន់នៅសពផ្ទះអស់ប្រាក់មាសមិនជាអ្វីឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតបើចេះគិតវិលវិញថ្កានញៀនថ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់ហើយណាញាតិញោមហ្នឹងអាថ្នាំញៀនហើយបើសិនជាជក់ថ្នាំញៀនលក់ថ្នាំញៀនក៏មានទោសដូចគ្នាមែនទេញោមហើយបើសិនជាយើងតាំងចិត្តតគុំទាំងអស់គ្នាដូចញោមបានសុំសិលទី5ដែរណោះសុរាអញ្ចឹងដែរបើសិនគុំទាំងអស់គ្នាដូចញោមបានសុំសិលទី5ដែរណាមែនទេញាតិញោមតែហ្នឹងអត់ស្រួលទេណាញោមសង្កេតមើលអ្នកផឹកហ្នឹងសុំទោសសុំទោសអ្នកផឹកទាំងឡាយឲ្យហើយញោមណានិយាយតិចចោះតែផឹកខ្លាំងពេកមុខហើមណាញោមមុខហើមហើយឃើញហើមអញ្ចឹងកុំថាសុខភាពល្អផឹកខ្លះពោះរួចពេលដល់ស្បាលពោះតើទីទឹកហ្មងតើមុខហើមភ្នែកក្រហមហើយនិយាយពីចំហាយជះទៅគ្រប់កន្លែងទាំងអស់បញ្ញាចុះខ្សោយរៀនមិនចាំស្មារតីចុះត្រុតត្រោមសុខភាពក៏មិនល្អតែនេះញាតិញោមចឹងពុទ្ធលោកហាមហ្នឹងបើសមហើយមែនទេញោមណាសមហើយសមហើយអញ្ចឹងបានថាបើយើងវិភាគកុសលទាំង5នេះដែលយើងពិសាររស់គឺពធតាមព្រះស្រីធម្មរាជាគឺពិសារស់នៃពធនឹងឯងមែនទេញោមណាហើយញោមសុំសិល5ដែរប៉ុន្តែអត់ដឹងខ្លួនទេរាល់ថ្ងៃណាចាស់ចាស់ដឹងអាសុំបើក្មេងៗខ្លះគាត់អត់ធ្វើទាំង5យ៉ាងហ្នឹងគាត់ដូចមានសិលបើគាត់អត់ដឹងតែខ្លួនឯងបានរក្សាសិលខ្លួនឯងមានសិលអត់ដឹងណាញោមណាណាពិសាមួយទៀតហៅថាពិសាសតិយា សតិយាក្នុងទីនេះសំដៅលើសតិឲ្យយើងនឹងមានសតិក្នុងខ្លួនដូចញោមម្នាក់ម្នាក់ទាំងអស់គ្នានឹងដល់យើងមានការនឹករលឹកភ្ញាក់ខ្លួនឯងទាំងអស់គ្នាហ្នឹងណាមែនទេញោមព្រោះមនុស្សម្នាក់ម្នាក់មានចក្ខុវិស័យនិងដំណើរខុសគ្នា ការរស់នៅក៏ខុសគ្នាមែនទេញាតិញោមតែខុសគ្នាយ៉ាងណាក៏ខុសចុះសំខាន់មានសតិខ្លួនឯងដឹងខ្លួនឯងទៅជាស្អីលោកដឹងខ្លួនឯងទៅជាអីជាលោកអាអាចារ្យដឹងខ្លួនឯងទៅជាអីជាអាចារ្យលោកយាយឧបាសិកាដឹងខ្លួនឯងជាស្អីជាឧបាសិកាឧបាសកដឹងខ្លួនឯងជាស្អីទៅជាឧបាសកឃើញទេញាតិញោមអញ្ចឹងសតិនឹងនៅចាំជួយត្រូវតែមានសតិធ្វើអីទាំងអស់សិតតែមានសតិណាបុណ្យតកណានុប្រទានក៏មានសតិសតិប្រែថារលឹកនឹកឃើញនឹកដឹងចំណាយទ្រព្យធនធ្វើប៉ុនអស់មកកកោបើញោមមិនបាននឹកឃើញថាអញគួរធ្វើយ៉ាងម៉េចដើម្បីឲ្យស្លាប់ទេធ្វើយ៉ាងម៉េចដើម្បីឲ្យបុណ្យហ្នឹងក៏បានជាកុសលច្រើនទេភ្លេចខ្លួនឯងអាឡ័យដល់បដោយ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 ខាតទាំងបុណ្យខាតទាំងលុយខ្លួនឯងទៀតមែនទេញោមណាណាញោមណាកុំកុំគិតថាអើបុណ្យឲ្យតែធ្វើឲ្យបានមែនទេពេលខ្លះធ្វើឲ្យអត់បានទេណាញោមញាតិញោមពេលខ្លះបុណ្យធ្វើឲ្យអត់បានទេមិនឲ្យតែធ្វើបានទេព្រោះពេលខ្លះដើមបុណ្យគេដែរបើដើមបុណ្យអត់បានបុណ្យក៏មានដើមបុណ្យស្វាយចន្ទីដើមបុណ្យអាផ្លែផ្លែស្វាយចន្ទីនៅស្តិនក្រៅសាច់ឃើញទេពេលខ្លះញោមអ្នកមកបុណ្យហ្នឹងបែរទៅជាបានច្រើនជាងអ្នកដើមបុណ្យទៅវិញក៏មានដែរមែនមែនញោមបើពេលខ្លះអាឯងអ្នកដើមបុណ្យដែរអូមឲ្យជួលមកបបប៉ុនអ្នកជួលលោកទេក៏ខ្ញុំអ្នកមុនប្រសង់ខ្ញុំអ្នកមុនអើឡើយសើខ្វល់បើខ្មោចក៏កិនសើបើក៏បានតែមានលុយទិញបុណ្យអត់បានទេណាញោមមែនទេញាតិញោមទិញអត់បានទេណាពេលខ្លះលុយច្រើនតែទិញបុណ្យអត់បានព្រោះបុណ្យវាមិនមែននៅលើបុណ្យវានៅលើចិត្តណាចិត្តបុណ្យតាញោមប្របាទបាយាសេហើយនឹងអត្តរមនុស្សប្របាទបាយាសេមានទ្រព្យធ្វើទានស្ដាប់ព្រះកុមារកាសបៈដោះស្រាយវាសនាគ្នាទៅវិញទៅមករួចចប់សពគ្រប់ជ្រះថ្លាតែជ្រះថ្លាថាអត់ធ្វើខ្លួនឯងប្រើអ្នកបម្រើឲ្យជួយចាត់ចែងធ្វើប្របាទបាយាសេលះបំទ្រព្យធ្វើតើធ្វើធ្វើអីធ្វើទៅតើយកទៅធ្វើអនលនប់គ្មានម៉ាស៊ីនទេប៉ុន្តែធ្វើឲ្យគេធ្វើឲ្យប្របាទបាយាសេឲ្យទៀនដល់គោរពឲ្យទៀនក៏ជ្រះថ្លាឲ្យទៀនទៅចិត្តចិត្តចង់ប៉ុន្តែមានម៉ាស៊ីននេះណាញាតិញោមទ្រព្យរបស់ប្របាទបាយាសេតើប៉ុន្តែគាត់ធ្វើដូចរបស់គាត់ចឹងគេប្រើមែនគេអីមែនបុណ្យនេះខ្ញុំសុំប្រទានអំពើល្អដោយចិត្តជ្រះថ្លារបស់ឧត្តរមនុស្សទីបំផុតរបស់បាយាសេញោមស្លាប់ទៅទៅកើតឋានចតុមហាឧត្តរស្លាប់ទៅទៅកើតតាវតង្សាទៅចតុមហានៅម្នាក់ឯងគុតវាមានប្របណ្ណាណីដល់ម្នាក់ឯងគុតឧត្តរមនុស្សវាមានប្របណ្ណាណីមានទេពអប្សរទេពបុត្រទេវបុត្រជាបរិវារឃើញទេឃើញខ្ញុំគេធ្វើរបស់គេសោះហើយបានគ្រាន់បើជាម្ចាស់នៃទ្រព្យនឹងទៅទៀតយល់ទេញោញោញោយល់ទេញោមែនទេមិនបានអីដល់ឲ្យតែយើងម្ចាស់បុកអូបានបនច្រើនណាតែអត់ខ្វល់បននឹងអត់សូវបានដូចគេអ្នកមកទេមកនេះញោមញោមអ្នកមកនេះគេមានឲ្យជួយចាញ់ឡាយបនណាញោមមានឲ្យជួយចាញ់ហេចរោមមកកកហ្នឹងមានឲ្យជួយចាញ់លុយថាអត់ទេមកមកយកបនសុតមកណាមែននិយាយចឹងហ្មងនិយាយដូចឆ្លើយចឹងមកមកយកបនសុតនេះគេឲ្យសបុតទៅគេប្រាប់ថាអញ្ជើញទៅបនខ្ញុំផងណាអ្នកខ្ញុំមុនលោកកដាគេមកទេទៅបានគ្នានៅលោកទេសบายចិត្តផងហើយញោមលឺលោកកដាមកទេអញទៅពួកសំខាន់ចូលធរទេសនាប្រហែលក៏បានមិនដូចអ្នកដើមប៉ុនណា លោកចាយើងនិយាយស្ងាត់ស្ងាត់នេះយើងណាតែជាអ្នកចង់ តាមណាអើពេលខ្លះញោមមកមកចាំអាគេនមស្ការបរតនត្រ័យញោមមកធ្វើដោយចិត្តជ្រះថ្លារបស់ញោមហើយដល់សួរម្ចាស់បុណ្យ ភ្លេចនឹកឃើញអារឿងថ្វាយអង្គមទៅហាឡៃទៅធ្វើនេះហាឡៃទៅធ្វើនោះអាចាធ្វើទៅធ្វើហើយនិយាយតាមមកធ្វើទៅអត់បាត់គេយកមួយបាត់សុំសិលទៀតអត់ទៀតអ្នកមកប៉ុនយកមួយទៀតដល់ពេលលោកសូត្រមន្តអត់ទៀតអ្នកមកចូលរួមប៉ុនគេស្ដាប់លោកសូត្រមន្តទៀតតើលោកទេអើពិបាកបត់ជើងអត់ទៀតនោះគេយកមួយទៀតដល់វេស្អែកហ្នឹងស្រួលអត់ឡើងប្រគេននិយាយយាយមកប៉ុនហ្នឹងឡើងប្រគេនខ្ទេចទៀតចាប់ប៉ុនដូចស្វាយចន្ទទីចឹងណាញោមណាញោមអត់ឆ្ងល់ទេគ្រាប់ប្រើវិញហ្នឹងគេរត់ចូលក្នុងសាច់គេអស់ហើយញោមអត់ដឹងទេកាលហ្នឹងហ៎កាលហ្នឹងបានណាគ្រាប់ខ្នុរគ្រាប់ស្វាយគ្រាប់ឪឡឹកគ្រាប់ត្រសក់គ្រាប់តឡាយគេនាំគ្នាព្រឹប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 ចូលផ្លុកផ្លុកផ្លុកអស់ស្វាយចន្ទទីទៅអីចាប់បញ្ញាប់រូទៅណាអេអត់ទេបើអត់រូដល់មានកន្លែងនៅនោះទៅអស់នេះតាមក្រោយអញនឹងចូលឯណានេះក៏ដូចមិនសមនេះដូចមិនសមមើលដូចកុនហើយបៀមស្ទឹកក្រៅសាច់ហ្នឹងទៅញោមអាហ្នឹងអាគេយកអស់ឯងនេះអត់ស្អីក៏អត់ស្អីក៏អត់អាហ្នឹងសមដូចស្វាយចន្ទទីហ៎មែនទេញោមចឹងនេះចង់បញ្ជាក់ជូនញាតិញោមសតិនៅក្នុងខ្លួនយើងណាញោមណាសតិជាថ្នាំព្យាបាលចិត្តពូកែស័ក្តិសិទ្ធខាងបើកបរជនខ្វះស្មារតីខ្វះធម៌ល្អដូចដំរីអត់មកហើយផ្គរអត់ភ្លាមចឹងសតិហ្នឹងជាថ្នាំព្យាបាលចិត្តនឹងមួយចិត្តយើងមកពេលណាយើងគិតមិនស្រួលសតិប្រាប់មកណាកុំគិតអញ្ចឹងណាចាស់ហើយពេកសតិគេប្រាប់ចឹងណាដល់យើងហ្នឹងបើដាក់ឆាវដាក់ឆាវសតិមកប្រាប់យីទៅឆាវអីទៀតត្រីសិល3អីហ៎ពេលខ្លះសុំដែរសុំសិលក៏អង្គុយលេងបៀមួយគេដែរនោះនឹងនិយាយយាយយាយនៅដុំគេនោះឯណាសុំសិលលេងលេងបៀលេងបៀទេគេប្រាប់ថាណែកុំណាយើងចាស់ហើយសុំសិលក៏អង្គុយលេងបៀមួយក្មេងម៉េចសតិប្រាប់ចិត្តចិត្តញាក់ព្រឹកអឺមែនបើឈប់លេងណានេះញោមពេលក៏វានៅសតិវានៅជាមួយនឹងចិត្តវាព្យាបាលចិត្តរបស់យើងនឹងបងគោពេលយើងក៏បាក់ភ្លេចណាពេលគាត់ស្លុងណាញាតិញោមយល់ពាក្យស្លុងហ៎ស្លុងណាខូចចិត្តប្របាចិត្តស្លុងពេលគាត់រត់តែងាប់ទេបើរត់តែងាប់មានតែងាប់ជាផ្លូវតែបញ្ចប់រឿងរ៉ាវទាំងអស់ពេលខ្លះវាស្លុងទៅខ្វះអ្នកដាស់តែបើមានសតិមកដាស់កុំងាប់ណាកើតមកនៅក្នុងពោះ9ខែ10ថ្ងៃហ្មងកើតមកប្របាក់ម៉ែយើងណាណាហើយតម្រាំបានអាយុ20ហ្នឹងអស់ស្អីខ្លះហើយមិនប្រងងាប់ភ្លាមភ្លាមអត់សងគុណមរាយឲ្យពុកអីទេយ៉ាងម៉េចនឹងសតិគេប្រាប់អឺមែនអញប៉ុណ្ណឹងចាំបាច់ងាប់អីវ៉ៃពេលខ្លះវាបានអាសតិនឹងមកជួយមែនទេយាយនោះចឹងសតិនឹងជាថ្នាំជាបាចិត្តបកែណាបកែស័ក្តិសិទ្ធណាញាតិញោមណាចឹងយកសតិប្រែថារលឹករលឹកដឹងរលឹកដឹងរលឹកដឹងសតិលឺទេញាតិញោមចឹងបរិសម្ភារលោកថាពិសាសតិនឹងមួយទៀតយកសតិនឹងយកមកធ្វើជាអាហារសម្រាប់ទទួលទានរាល់ថ្ងៃដឹងរហូតនឹកឃើញរហូតមែនទេញោមណាយល់ទេញាតិញោមយល់ទេហ្នឹងហើយ57នាទីហើយយល់ទេញោមណានៅសល់3នាទីទៀតយល់ទេញោមមែនទេអឺពិសាទី3ហៅថាភាសាសទ្ធិនសទ្ធិនក្នុងទីនេះសំដៅលើសទ្ធាឃើញទេថន្ទ្រីណោះសទ្ធាគឺឥន្ទ្រីសទ្ធាឃើញទេញាតិញោមអញ្ចឹងសទ្ធាពិសាពិសាសទ្ធានឹងមួយទៀតសទ្ធាប្រែមកថាម៉េចនោះជឿមិនយ៉ាងណាញោមចឹងដល់មានជំនឿជឿជាក់ដល់ក្នុងពុទ្ធសាសនាតែញោមជឿពុទ្ធសាសនាមែនទេញោមជឿជឿដោយបញ្ញាផងដែរដោយញោមដែលស្លាប់នេះរស់យីស្គាល់ជាងគេរស់រស់ប៉ុន្តែស្លាប់រស់យីហ្នឹងបើយោមអត់មានសទ្ធាថាអាចធ្វើបុណ្យឧទ្ទិសឲ្យគាត់បានតាមបច្ច័យរបស់គាត់ក៏យោមអត់ធ្វើដែរមែនទេញោមអញ្ចឹងសទ្ធាសទ្ធាជាមេក្នុងពេលហ្នឹងញោមបើខ្វះសទ្ធាកុំព្រាបុណ្យធ្លាប់លើដែរញោមបើខ្វះសទ្ធាកុំព្រាបុណ្យជាបើខ្វះវិរិយៈកុំព្រាកិច្ចការបើខ្វះខន្តីកុំព្រាមេត្តាបើខ្វះបញ្ញាកុំព្រាមគ្គផល ចឹងបើខ្វះសទ្ធាកព្រាបុណ្យមែនទេញោមចឹងតើមានសទ្ធាបុណ្យញោមអត់កព្រាទេញោមស្គាល់ពាក្យកំព្រាណាកំព្រាកំព្រាកប្រុកណាដូចកូនអ្នកស្រុកចាក់ចេញកន្លែងភ័យកំព្រាហ្នឹងកំព្រាចឹងក៏ប៉ុនដែលកំព្រាមកពីបុណ្យអត់សទ្ធាចឹងបើបុណ្យអត់កំព្រាបុណ្យមានសទ្ធាយល់ទេញោមណាយល់ទេញោមណានឹងពិសារសជាតិរសជាតិហ្នឹងហៅថារសជាតិទី3មួយទៀតត្រីត្រង់ត្រីត្រង់ករណាត្រីត្រង់ណាបានន័យថាត្រត្រង់នៅករណាធម៌ផចេះអាណិតមេត្តារអានករណាត្រត្រង់អាណិតណាអាណិតគ្នាអាសូរគ្នាផងសភុំដូចគ្នាទៅឆ្លោះគ្នាធ្វើមើលតែម៉ែនេះញោមណាណាញោមណាឥឡូវនឹងឆ្លោះគ្នាឡើងនិយាយហើយតាមស្រុកភូមិតាមស្រុកញោមមិនទេបើថាទៅដុំនោះអីគឺថាអូផ្ទះចិត្តចិត្តគ្នាគេពីថាឆ្លោះអត់មានពេលស្វានត្រូវតែមួយថ្ងៃឆ្លោះទៀតតាមសួរត្រូវបានកន្លះខែឆ្លោះទៀតមែនទេយល់ទេមកពីអីមកពីយើងអត់ករណាករណាអាសូរគ្នាណាអាសូរគ្នាមិនមិនប្រមាណទេខ្ញុំមើលតែមុខមិនប្រមាណសក់មកខ្មៅអត់រស់បាន40ឆ្នាំទៀតទេមុខនេះបានទេបានមិនតទេបើអាត្មាទីលេងអ្នកសក់មកមកនេះ40ហ្នឹងឲ្យច្រើនផងអីចុះបើអត់អាសូរគ្នា40មិនបានផងអីចាស់ហើយនាំគ្នាឆ្លោះគ្នាអីទៀតមែនទេញោមអានត្រូវទៅគ្នាសบายគ្នាមិនប្រមាណយើងលាចាកពីគ្នាទៅវិញអស់ទៅហើយមែនទេញោមណោះណាញោមណាអេបើអ្នកដតីឆ្លោះអាហ្នឹងវាអត់សូវចម្លែកព្រោះឆ្លោះអញ្ចឹងប៉ិនកុនឬបងប្អូនឬបងប្អូនឆ្លោះគ្នាដែរនេះមែនទេញោមបងប្អូនបងប្អូនអត់ត្រូវគ្នាដែរណាវាអ៊ំសត់ចឹងឲ្យលោកឲ្យត្រទ្រង់ករណាត្រទ្រង់ការរាប់អានអាណិតអាសូរគ្នាការអាណិតអាសូរការអោនលំទោនការមានមេត្តាការរាប់អាននេះណាគឺនាំមកនៅបុណ្យដែរណាញាតិញោមញាតិញោមអាហ្នឹងលោកឲ្យវិសាវិសាផ្លែ5ផ្លែទី4ហ្នឹងគឺផ្លែករណាហ្នឹងមកអាសូរអាណិតករណាសន្តោសប្រុសប្រណីទៅវិញទៅមកគេចង់រស់យើងក៏ចង់រស់គេចង់សុខយើងក៏ចង់សុខគ្រួសារគេចង់មានសុភមង្គលគ្រួសារយើងក៏ចង់មានសុភមង្គលចុះបើយើងដើម្បីសុភមង្គលយើងតែយើងទៅបំផ្លាញសុភមង្គលគេធ្វើអញ្ចឹងដើម្បីអីមែនទេញោមណាចង់បានសុខគ្រួសារយើងតែអ្នកដតីឈឺចាប់ដោយសារយើងធ្វើអញ្ចឹងដើម្បីអីហ្នឹងណាយល់ទេញោមស្វែងទេយល់ទេញោមចាំបើយើងចង់សុខតែយើងយើងបានសុខតែយើងទៅបៀតបៀនគេដើម្បីយើងបានសុខធ្វើអញ្ចឹងដើម្បីអីបើនិយាយពីឲ្យស្រួលស្ដាប់ថាដើម្បីតបាយ3ពេលហ្នឹងប្រឹងធ្វើអីអាក្រក់ធ្វើអីមែនទេញោមដូចគ្នាអញ្ចឹងភាសាករណាបានន័យថាត្រត្រង់ករណាណាញោមណាត្រត្រង់ករណាត្រត្រង់នៅអ្វីដែលជាអំពើល្អហើយមិនយូរប្រហែលយើងចាក់ចេញពីទីនេះទៅទៀតថាណាញោមណានេះគ្រាន់តែជាកន្លែងសំណាក់ទេណាជាកន្លែងសំចតបណ្ដោះអាសន្នទេញោមស្គាល់សាលាដំណាក់ដែរហ្នឹងហើយសាលាសំណាក់ក៏ដោយផ្ទះសំណាក់ក៏ដោយអាផ្ទះសំណាក់ហ្នឹងឲ្យលុយគេចេញមកហើយក៏យើងមិនទៅសំណោះផ្ទះសំណាក់ហ្នឹងស្ដាយក្រែគេណាបើអេស្ដាយបន្ទប់គេស្អាតណាឲ្យគេអស់5 10រៀលក៏ដូចស្ដាយមិនសិនទៅជាគេណាអត់មានអីត្រូវស្ដាយទេយើងជួលគេតាមិនអញ្ចឹងឯងយាយនោះឥឡូវមកនេះមកជួលគេទេនេះមកជួលរហូត70 80ឆ្នាំមកជួលគេដែរតាហើយទៅវិញក៏អត់មានមកត្រូវសំណោះត្រូវស្ដាយទេមកជ្រុលបានជាមកជួលគេហើយសบายចិត្តគ្នាទៅមិនមិនស្រួលមែនទេញោមជីវិតជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាសាលាសំណាច់អ្នកសាងគុណធម៌ពិតល្អឥតអះព្រោះតែគ្មានអ្នកណាសាងជួសបានសិលធម៌មិនដែលចោលអ្នកដំណើរគឺមនុស្សទេតើនិរះចាកឋានរត់ចោលសិលធម៌ក្លប់ឲ្យសុខសានគប់ពេលនឹកស្មានក៏បានផុតភ័យ បណ្ឌិតមិនដែលស្វែងរកក្តីសុខនៅលើកំណត់ទុក្ខរបស់អ្នកដទៃតែងប្រាប់ផ្លូវល្អទានដល់ប្រពៃដែលជនគ្រប់វ័យឲ្យចេះចាំផងបានធ្វើទានពិតជាមានភ័ព្វប្រៀបដូចនាំទ្រព្យចេញពីផ្ទះភ្លើងឆេះទោះផ្ទះខ្ទេចអស់គង់សល់ចំណេះសល់ទ្រព្យពិសេសណែសម្រាប់ទៅផ្លូវឆ្ងាយញោមចឹងចេញពីផ្ទះសំទៅផ្លូវទៀតណាញាតិញោមយល់ទេញោមស្វែងពីញោមយល់អីចឹងកុំភ្លេចណាកន្លែងនេះគ្រាន់តែជាកន្លែងសំណាក់សិនទេណា70 80ជាង8អីហ្នឹងយ៉ាងតឹងហើយឥឡូវនេះទៅហើយយោកុំស្ដាយអីទៀតទៅហើយព្រោះឯងម៉ាស៊ីនត្រជាក់គេយើងឲ្យលុយគេហើយណាមិនមែនផ្ទះយើងណាណាញោមណាមិនផ្ទះយើងណាមិនប្រងស្ដាយចានប្រគុណគេស្រួលអង្គុយទេមិនផ្ទះយើងឯណាមែនទេយាយដល់ដូចគ្នាប្រងមិនប្រងទៅនឹងស្ដាយប្រងអោបទាំងអស់មកតាំងដើមជីកដើមស្វាយដើមលហុងដើមខ្លោតាំងអាប្លង់រឹងអាប្លង់ទុនតាំងជ្រូកតាំងគោតាំងកបីតាំងចៅចៅទួតចៅលួតចៅលៀប្រងអោបយកទៅទាំងអស់ហ្មងចាំអាហ្នឹងណាផ្ទះសំណាក់ទេណាលឺអីញោមហើយអោបយកអត់បានគេមិនអោយទេព្រោះមកនៅកន្លែងផ្ទះសំណាក់គេសោះហ្នឹងមែនទេញោមអោបក៏មិនតែខ្លួនយើងអោបមិនបានទេខ្លួនយើងយកខ្លួនឯងទៅមិនបានផងប្រងអោបអីអោបដើមខ្នុលប្រងអោបអីអោបប្លង់រឹងហ៎យាយញោមប្លង់រឹងក៏អោបបានឈ្មោះញោមម៉េចតែមើលតែញោមស្លាប់ផឹងដឹងគ្នាហើយសំដីឥឡូវបើតែចោផ្លូវថ្លៃផងតែញោមមិនរូទេអស់ញោមទៅឆ្លោះលបើឃុំលើនឹងកូនចៅនិយាយចំហ្មងបើមិនទាំងអស់បើមានចឹងដែរមែនទេញោមណាបើមានចឹងដែរនេះម៉ែឲ្យអញនេះម៉ែនេះម៉ែនិយាយមកអញក៏ហេម៉ែនិយាយនិយាយឆ្លោះគ្នាពេញហ្នឹងហើយម៉ែងាប់បាត់ហើយណោះអាហ្នឹងបើម៉ែខ្មោចម៉ែឃើញមកឈរមើលងាប់អញយល់ថាអញដឹងចឹងអញអត់ទុកអញលក់ម៉ត់មកអញដឹងតែទុកវាឆ្លោះលឹងលឹងអេញោមចឹងកុំគិតតែអធិរិលើយើងណាញោមណាកន្លែងនេះកន្លែងសំចតទេអ្វីដែលញោមលុយយកទៅបានល្អឆ្នាំ5ទៅចប់មិញហ្នឹងហូបទៅឬអីញោមឃើញញោមអរសទី5บอกថារសពិសារសវាចាក់ចេញមធុហ្នឹងបានន័យថាចាក់ចេញពីកន្លែងស្អុយគឺចាក់ឆ្ងាយអំពីអំពើអាក្រក់ចាក់ឆ្ងាយអំពីអំពើស្មោករោគទៅរករសជាតិដ៏ល្អដូចមធុគឺទឹកឃ្មុំឃើញទេញាតិញោមផ្អែមកន្លែងល្អកន្លែងសុខកន្លែងចម្រើនណាញោមណាណាញោមណាចឹងឥឡូវអាត្មាសរុបពាក្យព្រះស្រីធម្មរាជាមកវិញថាពិសាផ្លែ5ពិសារសធរពិសាសទ្ធិយាពិសាសថិនត្រត្រង់ករណាពិសាវាពិសារសវាចេញចាកមធុចេញចាកដល់កន្លែងមធុគឺកន្លែងដែលល្អកន្លែងដែលផ្អែមកន្លែងដែលសុខតែម្ដងមែនទេញោមណាណាញោមណាចឹងឥឡូវយើងត្រឡប់ទៅរកពេលក្រោយមកវិញថាផឹកថ្នាំ5កញ្ចប់ឲ្យបានអត់អស់លុយទេណាញោមណាហើយតមតែតំណមពីរមានអ្នកកុំរឹងពេកកុំលយពេកកុំគ្មានណាដល់អញលឺឯងញញោមមានអ្នកជើងឯងបែកខាងរឹងកុំរឹងពេកកុំកាន់តែចាស់ក្តាប់កាន់តែណែនពេកកុំកាន់តែចាស់ល្អូល្អូពេកកុំកាន់តែចាស់ងក់ងពេកនឹងនិយាយពីចាស់ចាស់ស្រុកនោះបកែងណាអឺងលែងនិយាយហើយចាស់បានថាប៉ុណ្ណេះបើមិនអីទេសក់ម៉ាស់ម៉ៅចេះនោះណែញោមណាហ្នឹងហើយអញ្ចឹងនេះគឺជារឿងដែលយើងគួរពិចារណាប្រមាណប៉ុណ្ណេះឯងសូមអនុមោទនាចប់ហើយប៉ុណ្ណឹងចុះណាញោមណា